ทั้งไงนี่กือเจียทั้งไงอาติดทั้งไงนี่กือเจียทั้งไงอาติดไอ้ขยมไอ้ตรลับหมกแต่เว้งนึ่งมองปรำใบยบไอ้ขยมไอ้ตรลับหมกแต่เว้งนึ่งมองปรำใบยบทอมัดอาชุบทั่วไว้นู้เป็นละเงียทอมัดอาชุบทั่วไว้นู้เป็นละเงียขนมมวยไงมวยไงตาประเจียจนขมายทั่วไว้คละขนมมวยไงมวยไงตาประเจียจนขมายทั่วไว้คละตามทอมัดอาប្រជាជនខ្មែរភ្ញាក់ពីគេងតាំងពីព្រឹកព្រលឹមម៉ោង5តាមធម្មតាប្រជាជនខ្មែរភ្ញាក់ពីគេងតាំងពីព្រឹកព្រលឹមម៉ោង5បន្ទាប់ពីធ្វើរួចហើយគឺត្រូវទៅធ្វើការឬទៅរៀននៅម៉ោង7បន្ទាប់ពីធ្វើរួចហើយគឺត្រូវទៅធ្វើការឬទៅរៀននៅម៉ោង7គឺដើម្បីធ្វើកិច្ចការផ្ទះគឺដើម្បីធ្វើកិច្ចការផ្ទះខ្ញុំអាចទៅញ៉ាំបាយពេលល្ងាចនៅម៉ោង6ល្ងាចជាមួយពួកម៉ាខ្ញុំអាចទៅញ៉ាំបាយពេលល្ងាចនៅម៉ោង6ល្ងាចជាមួយពួកម៉ាខ្ញុំចូលគេងនៅម៉ោង9កន្លះយប់ខ្ញុំចូលគេងនៅម៉ោង9កន្លះយប់បើអញ្ចឹងអ្នកទាំងអស់គ្នាចូលគេងនៅម៉ោងប៉ុន្មានបើអញ្ចឹងអ្នកទាំងអស់គ្នាចូលគេងនៅម៉ោងប៉ុន្មានគេអាចត្រឡប់មកញ៉ាំបាយពេលថ្ងៃត្រង់ឯផ្ទះវិញនៅម៉ោង11គេអាចត្រឡប់មកញ៉ាំបាយពេលថ្ងៃត្រង់ឯផ្ទះវិញនៅម៉ោង11យើងសម្រាកនៅម៉ោង5ល្ងាចយើងសម្រាកនៅម៉ោង5ល្ងាចហើយគេនឹងត្រឡប់ទៅធ្វើការឬទៅរៀនទៀតនៅម៉ោង2រសៀលហើយគេនឹងត្រឡប់ទៅធ្វើការឬទៅរៀនទៀតនៅម៉ោង2រសៀលហើយឈូកនឹងសសម្រាកពីធ្វើការងារនៅម៉ោងប៉ុន្មានហើយឈូកនឹងសសម្រាប់ពីធ្វើការងារនៅម៉ោងប៉ុន្មានបន្ទាប់ពីធ្វើការងាររួចហើយនឹងអាចទៅដើរលេងខ្លះដែរមុននឹងចូលផ្ទះបន្ទាប់ពីធ្វើការងាររួចហើយនឹងអាចទៅដើរលេងខ្លះដែរមុននឹងចូលផ្ទះ